លោករសញ្ញានាងកញ្ញាជាទីមេត្រីឈើក្រញូងចំនួន 126 Dal ជាក់ស្ដែងគឺចាប់រឹបអូសយកបានឈើក្រញូង 156 ដុំស្មើនឹង 1024 គីឡូក្រាមពីឈ្មោះទុច្ចរិតនៅក្នុងខណៈពេលដែលជនល្មើសកំពុងព្យាយាមដឹកឈើក្រញូងពីតំបន់ភ្នំដំបងឆ្ពោះមកកាន់ផ្លូវជាតិលេខ 57 តាមផ្លូវក្រចាំស្ថិតនៅក្នុងភូមិជិតផ្សារប៉ាងរលឹមសង្កាត់អូតាវ៉ៅក្រុងប៉ៃលិនខេត្តប៉ៃលិនបាទតាមលោកវរៈស្នេហ៍តូសិនសុភាស្មី អនុប្រធានកណ្ដាលនគរបាលយុទ្ធធននៃស្នងការដ្ឋាននគរបាលខេត្តប៉ៃលិនបានដឹងថានគរបាលសេដ្ឋកិច្ចនិងកងកម្លាំងនគរបាលចរាចរណ៍បានធ្វើការចុះបង្ក្រាបជាក់ស្ដែងទៅលើករណីឈើក្រញូងខុសច្បាប់នៅត្រង់ចំណុចក្បែរស្ពានផ្សារប៉ាងរលឹមនិងបានចាប់ឃាត់រថយន្តកាមេរ៉ាស៊េរីឆ្នាំ 91 ចំនួន 154 គីឡូក្រាមចំណែកឯជនល្មើសម្នាក់គឺជាម្ចាស់រថយន្តបានរត់គេចខ្លួនបានតាមចំការដំឡូងមីបច្ចុប្បន្ននេះឈើក្រញូងទាំង 1124 គីឡូក្រាមនិងរថយន្តត្រូវបាននាំមករក្សាទុកនៅស្នងការដ្ឋាននគរបាលខេត្តប៉ៃលិនហើយកងកម្លាំងសមត្ថកិច្ចកំពុងតាមស្វែងរកចាប់ខ្លួនជនល្មើសដើម្បីមកផ្តន្ទាទោសទៅតាមផ្លូវច្បាប់